ការៈធ្វើទុកដំបងចាក់អាជើងហ្នឹងញោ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 ព្រោះខ្ញុំវាលើសជាតិកជាតិកឡើងដល់500នោះហ្នឹងហើយប៉ុន្តែដល់ចាប់មកខ្ញុំហូបអាវីហូបនេះទៅខ្ញុំចុះទៅមកបណ្ឌិតទៅចុះនៅត្រឹម200ណា អូចុះជាតិស្ករ បាទចុះជាតិស្ករនៅ200ដល់ពេលហើយខ្ញុំហូបអស់ពីប្រអប់ទៀតខ្ញុំទៅបណ្ឌិតកាលពីថ្ងៃថ្ងៃច័ន្ទដល់ហ្នឹងនៅ153 អូចុះច្រើនមែន បាទ តើ ចុះបាទចុះបានខ្ញុំដឹងថាវីហូបនេះត្រូវហ្នឹងហើយឥឡូវខ្ញុំចាប់ហូបប៉ុណ្ណឹងមកជើងដៃខ្ញុំក៏លេងចាក់ញោចញោចញោចដូចមុនលេងសូវពឹកលេងនេះដៃអីលេងកញឹងកញងហើយកាលមុនអត់ចឹងកាន់ចឹងនៅចឹងហ្មងបាទដល់ចឹងលាអត់ចង់រួយដល់ជួយទាញចឹងបាច់ចឹងឥឡូវអត់ទេនេះដល់ភ្លឹងជើងក៏ចឹងដែរទ្រាំហក់រត់មិនក៏លេងគឺលេងពឹកលេងនេះហើយ អញ្ចឹងពីមុនមកលោកពូមានអាការៈរៀងតឹងតឹងតសៃតាមកញ្ញដៃហ្នឹង ដៃដៃអត់រួយទេឲ្យតែហ៊ានក្តាប់ចឹងជាប់ជើងអញ្ចឹងហ៊ានហ៊ានតែហ៊ានថាធ្វើចឹងជាប់រឹងកញ្ញងដូចពាក្យចាស់គេថាក្តាមកាច់ដៃក្តាមកាច់ជើងដល់អានេះអត់ទេលេបហូបថ្នាំនេះវីហូបនេះហើយទៅលេងកញ្ញងកញ្ញងអាមូលកពើក៏លេងអាចចាក់ញោចញោចក៏លេងដែរ អញ្ចឹង បាត់ហ្មងត្រឹម50%ខ្ញុំថាបាត់បាត់គឺប៉ុណ្្នឹងហើយចុះហ្មងខ្ញុំហូបវីហូបវិញដល់ទៅមុខទៀតឲ្យអស់ត្រឹម2ប្រអប់នឹងទៀតខ្ញុំថា100%ខ្ញុំដឹងជាជាហ្មង បាទបាទ ដល់ឥឡូវនេះបងប្អូនចង់ពិសាហូបដូចខ្ញុំជាណាបងប្អូនមើលទៅនេះវីហូបនឹងហូបទៅហូបដឹងតែជាដឹងតែបាត់ទី1ទឹកនោមផ្អែមណាទី2លើសឈាមលើខ្លាញ់ឬមួយចន្លាក់អីបងប្អូនហូបពិសាទៅដឹងជាត្រូវហើយខ្ញុំអត់មានមកភូតភរបងប្អូនទេខ្ញុំរស់ស៊ីរត់ម៉ូតូលុបប៉ុន្តែបងប្អូនហ៊ានជាវឆ្នាំនេះពិតជាជា100%ខ្ញុំនិយាយអួតអាងចឹងហ្មងមិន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 កុហកភូតភរបងប្អូនទេខ្ញុំព្រោះខ្ញុំហូបទៅជាទៅហើយហ្នឹងហ្នឹងហើយខ្ញុំជីវិតខ្ញុំខ្ញុំអស់សង្ឃឹមហើយខ្ញុំថាក្រុមហ៊ុនខ្ញុំរាប់10ក្រុមហ៊ុនហើយអត់អត់បាត់ទេអត់ជាអត់មានហូបបាយអីបានដល់មកនេះវីហូបនេះខ្ញុំហូបបានបាត់ទាំងចាក់ដៃចាក់ជើងអីទាំងអស់ស្អាតក្នុងខ្លួនអីចង្វាក់បេះដូងអីដើរធម្មតាដូចមុនវិញហ្នឹងហើយលេងញញីលញ័រកាលមុនចឹងញ័រញាក់ញាក់ញាក់ចឹងដល់ឥឡូវគ្មានទេ